ោកទស្សនិកជនដែលកំពុងតាមដានទស្សនាទំព័រ Facebook ផ្លូវការកងទ័ពជើងគោកនិងអង្គភាពព័ត៌មានដៃគូសហការទាំងអស់នាពេលនេះសូមគោរពអញ្ជើញទស្សនិកជនតាមដានទស្សនាព័ត៌មានប្រចាំថ្ងៃកងទ័ពជើងគោកដែលមានខ្លឹមសារព័ត៌មានសំខាន់ៗដូចតទៅមេបញ្ជាការកងទ័ពជើងគោកនៃកងយោធពលខេមរៈភូមិន្ទបានទទួលជួបពិភាក្សាការងារជាមួយឯកអគ្គរដ្ឋទូតនៃសហព័ន្ធរុស្ស៊ីប្រចាំនៅព្រះរាជាណាចក្រកម្ពុជានៅទីបញ្ជាការកងទ័ពជើងគោកនៃកងយោធពលខេមរៈភូមិន្ទនាព្រឹកថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2021ឧត្តមស្នេហ៍ហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងមេបញ្ជាការកងទ័ពជើងគោកបានទទួលជួបសំណេះសំណាលពិភាក្សាការងារជាមួយឯកឧត្តមអេនណាតូលីបូរូវិកឯកអគ្គរដ្ឋទូតនៃសហព័ន្ធរុស្ស៊ីប្រចាំនៅព្រះរាជាណាចក្រកម្ពុជាសម្ដៅរត់បន្តចំណងមិត្តភាពឲ្យកាន់តែជិតស្និទ្ធនិងលើកកម្ពស់ទំនាក់ទំនងកិច្ចសហប្រតិបត្តិការយោធាឲ្យមានសន្ទុះឈានឡើងថែមទៀតក្នុងចំណុចនេះឯកឧត្តមឯកអគ្គរដ្ឋទូតរុស្ស៊ីបានលើកឡើងអំពីទំនាក់ទំនងដ៏ល្អមិត្តភាពជាប្រពៃណីនិងការគោរពគ្នាទៅវិញទៅមករវាងប្រទេសទាំងពីរប្រជាជនទាំងពីរកម្ពុជារុស្ស៊ីនិងបានគូបញ្ជាក់ថាកម្ពុជាគឺជាដៃគូដ៏យូរអង្វែងប្រកបដោយទំនុកចិត្តរបស់រុស្ស៊ីរហូតមកដែលភ្ជាប់ជាមួយនឹងការថ្លែងអំណរគុណចំពោះសម្ដេចតេជោនាយករដ្ឋមន្ត្រីរាជរដ្ឋាភិបាលនិងប្រជាជនកម្ពុជាដែលតែងបានសម្ដែងនូវភាពកក់ក្ដៅជូនប្រទេសនិងប្រជាជនរុស្ស៊ីអាយដាមបានបន្ថែមថាកន្លងមកប្រទេសទាំងពីរក៏បានបន្តថែរក្សាពូនជ្រុំទំនាក់ទំនងឲ្យកាន់តែប្រសើរតាមរយៈកិច្ចសន្ទនានយោបាយទៀងទាត់ការជំរុញកិច្ចសហប្រតិបត្តិការក្នុងវិស័យសេដ្ឋកិច្ចការពិជាតិនឹងសន្តិសុខសម្ដៅធានាបាននូវសន្តិសុខវិបុលភាពក្នុងតំបន់និងពិភពលោកអាយដាមក៏បានគ្រប់គ្រងផងដែរលើការខិតខំបន្តពង្រឹងរួមគ្នានៅកិច្ចសហប្រតិបត្តិការរវាងកងទ័ពនៃប្រទេសទាំងពីរនិយាយជារួមនឹងនិយាយដោយឡែករវាងកងទ័ពជើងគោកតាមរយៈការរកឲ្យឃើញនូវកលានុវត្តភាពថ្មីៗនិងយន្តការសហប្រតិបត្តិការថ្មីៗប្រកបដោយប្រសិទ្ធភាពដើម្បីពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការរវាងយោធាប្រទេសទាំងពីរឲ្យកាន់តែសកម្មនិងរឹងមាំជាការឆ្លើយតបអាយដាមអគ្គមេបញ្ជាការរងមេបញ្ជាការកងទ័ពជើងគោកបានសង្កត់ធ្ងន់ផងដែរអំពីអ្នកតំណងមិត្តភាពដ៏យូរអង្វែងរវាងប្រទេសនិងប្រជាជនទាំងពីរក្នុងនាមប្រជាជនកម្ពុជានិងយោធិននៃកងយោធពលខេមរៈភូមិន្ទអាយដាមក៏បានថ្លែងអំណរគុណចំពោះការជួយឧបត្ថម្ភគាំទ្ររបស់រុស្ស៊ីក្នុងកលតិសៈដែលកម្ពុជាជួបការលំបាកដោយក្នុងនោះរុស្ស៊ីបានដើរតួនាទីយ៉ាងសំខាន់ក្នុងការកសាងស្ដារនិងអភិវឌ្ឍប្រទេសកម្ពុជាឡើងវិញបន្ទាប់ពីការរំដោះចេញពីរបបខ្មែរក្រហមរួមទាំងកសាងនិងពង្រីកកងទ័ពកម្ពុជាឡើងវិញដើម្បីទប់ស្កាត់នឹងការវិលត្រឡប់មកវិញនៃរបបនេះក្នុងដំណាក់កាលថ្មីនេះអាយដាមក៏បានគ្រប់គ្រងលើការជំរុញនិងលើកកម្ពស់ទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរឲ្យកាន់តែស្អិតរមួតនិងរឹងមាំទាំងបច្ចុប្បន្ននិងទៅអនាគតដោយផ្ដើមចេញពីអង្គភាពប្រតិបត្តិដូចជាកងទ័ពជើងគោកជាពិសេសការភ្ជាប់ទំនាក់ទំនងរវាងអង្គភាពនិងអង្គភាពនិងការវឹកវរបណ្ដោះបណ្ដាលធនធានមនុស្សដោយផ្ដោតលើសមិទ្ធផលកិច្ចសហប្រតិបត្តិការជាក់ស្ដែងដើម្បីជាមូលដ្ឋាននិងជាផ្នែកនៃការពង្រឹងទំនាក់ទំនងកងទ័ពនិងប្រទេសជារួមអំណាចឧបត្ថម្ភដល់ថ្លៃថ្លារបស់ឧត្តមស្នេហ៍ឯកខុនមណៃនៅលើជំទាវត្រូវបានផ្ដល់ជូនសាលាពលធានទី3នៅមជ្ឈមណ្ឌលវបុនកងទ័ពជើងគោកនៅថ្ងៃទី1ខែធ្នូឆ្នាំ2021ឧត្តមស្នេហ៍តូជាតិប៉ូលីនមេបញ្ជាការរងយុទ្ធភូមិភាគទី3បាននាំយកអំណោយឧបត្ថម្ភដល់ថ្លៃថ្លាសម្រាប់ខែធ្នូរបស់ឯកឧត្តមស្នេហ៍ឯកខុនមណៃអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងទ័ពជើងគោកនៅលើជំទាវជូនដល់សាលាពលធានទី3នៅមជ្ឈមណ្ឌលវបុនកងទ័ពជើងគោករួមមានអង្គរប្រេងឥន្ធនៈនិងថវិកានិងសម្រាប់ត្រួតត្រងសាលានិងយោធាចារដែលស្ថិតនៅក្នុងខេត្តកំពង់ស្ពឺឧត្តមស្នេហ៍តូជាតិប៉ូលីនបានលើកឡើងពីការយកចិត្តទុកដាក់ចំពោះសុខទុក្ខរបស់យោធាចារនិងបុគ្គលិកសាលាទាំងអស់ពីសំណាក់ឯកឧត្តមមេបញ្ជាការកងទ័ពជើងគោកដោយឯកឧត្តមបានផ្ដល់ការឧបត្ថម្ភជាប់ជាប្រចាំខែទោះជាកលតិសៈនៃការប្រឆាំងនឹងជំងឺ COVID-19 នេះក៏ដោយក៏ឯកឧត្តមនៅតែផ្ដល់ជូនសាលានិងយោធាចារដែលជាខ្នើយបណ្ដុះបណ្ដាលធនធានមនុស្សនៃកងយុទ្ធពលខេមរៈភូមិន្ទជាមួយគ្នានេះផងដែរលោកឧត្តមស្នេហ៍តូក៏បានរំលឹកបន្ថែមដល់យោធាចារត្រូវយកចិត្តទុកដាក់ចូលរួមជាមួយនឹងរាជរដ្ឋាភិបាលនៅក្នុងការទប់ស្កាត់ជំងឺកាចសាហាវ COVID-19 នេះដើម្បីរួមគ្នាបញ្ចប់ការឆ្លងជាសកលដែលអនុវត្តតាមវិធានការ3កុំ3ការពាររបស់សម្ដេចតេជោឲ្យបានដាច់ខាតផងដែរយោធាចារទាំងអស់មានសេចក្តីរីករាយនិងសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះឯកឧត្តមមេបញ្ជាការកងទ័ពជើងគោកព្រមទាំងបដិញ្ញាអនុវត្តភារកិច្ចពង្រឹងធនធានមនុស្សប្រកបដោយជោគជ័យជូនជាតិមាតុភូមិទស្សនិកជនដែលកំពុងតាមដានទស្សនាការផ្សាយព័ត៌មានលើទំព័រ Facebook ផ្លូវការកងទ័ពជើងគោកនិងអង្គភាពព័ត៌មានដៃគូសហការទាំងអស់ជាទីគោរពសម្រាប់ព័ត៌មានប្រចាំថ្ងៃនៃពេលនេះចាប់តែប៉ុណ្ណេះនាងខ្ញុំអនុស្នេហ៍ឯកកុងស្រីមុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការចំណាយពេលវេលាដ៏មានតម្លៃតាមដានទស្សនារបស់លោកអ្នកនៅពេលនេះនាងខ្ញុំនិងក្រុមការងារសូមអរគុណនិងសូមគោរពលា